saya tidak takut tidak punya jabatan mas anis pacembang jirot menteri ka pich ning chi baikajun no knong ka prakut pecheng ka bochnop prathini to bdaib rabowo subiyanto pan banghan pephana ka robok no knong ka chomreinh ay prateh robok choy chmuh ning daa tua natee no luer cha antrajiet do srai no vibat chi chran dae pachaban ni trou ban cheak srai meur khoen tha min do chi ka sa ukraine ning dambon asia pacific ning dambon asian dae prateh ni chi សមាជិកស្ថាបនិកនិងជាសមាជិកស្នូលដ៏សក្កម្មក្នុងរយៈពេលប្រមាណសប្តាហ៍រហូតដល់ថ្ងៃទី14ខែកុម្ភៈគឺជាថ្ងៃនៃការបោះឆ្នោតជ្រើសរើសប្រធានាធិបតីឥណ្ឌូនេស៊ីលោកប្រាបូបូវបានបង្ហាញនៅភាពលេចធ្លោរបស់លោកជាមួយនឹងកូននយោបាយនិងសេចក្តីប្រាថ្នានានាដែលលោកចង់ឃើញក្នុងពេលនេះលោកមានគូប្រជែងផ្ទំចំនួន2ដែលមួយគឺជាអតីតអភិបាលក្រុងហ្សាកាតាអានីបាសវិដាននិងមួយរូបទៀតគឺជា អតីតៈអភិបាលកោះឈឿគឺកញ្ជាប្រណវ ô មេរងងំ ໃນឆ្លະລານາອິນໂດເນເຊຍដ៏អាចារ្យជានិយមដែលគេស្គាល់ថាកណបៈគេរិនត្រាលោកប្រាបូវូវបានបង្ហាញនៅចំណាប់អារម្មណ៍នឹងគိတ်បក្កាយចិត្តនៅក្នុងការកសាងនៅវិស័យសន្តិសុខនិងការពីជាតិដល់កម្រិតមួយដល់ពងបំផុសសម្រាប់ប្រទេសមួយនេះហើយលោកបានប្របផ្សាព័ត៌មាន Newswik ឲ្យដឹងថាលោកមានផែនការនៅក្នុងការពង្រឹងបន្ថែមទៀតលើកពីនេះទៅទៀតនៅវិស័យយុទ្ធភិបិសិនជាអាចជ្រើសឬបាននៅក្នុងការធ្វើឲ្យប្រទេសរបស់លោកគឺជាប្រទេសដែលមានការអភិវឌ្ឍន៍លឿនបំផុតមួយហើយនឹងមានសក្តានុពលផ្នែកពុំ សារីយោបៃដ៏សំខាន់បំផុតមួយលោកបានបញ្ហានិងខ្លួនលោកគឺជាបុគ្គលមេរូបដែលកំពុងតែឈានមកគេនៅក្នុងការកាន់កាប់អនាគតប្រទេសដែលមានប្រជាធិបតេយ្យ280លាននាក់ហើយត្រូវបានជាស្គតថាជាប្រទេសមានមូស្លីមធំលំដាប់ទី1របស់ពិភពលោករូបប្រាវបាវមិនមែនมันមាននៅដំណោះអ្វីនោះទេអតីតមេមជាការចន់ខ្ពស់របស់ប្រទេសឥណ្ឌូនេស៊ីនេះបានព្យាយាមដកខ្លួនចេញពីវិស័យយោធានេះនៅក្រោមគេដំណែល ដែលគេមិនពេញចិត្តនឹងឪពុកខ្មែករបស់លោកគឺលោកស៊ូហាតូដែលបានដឹកនាំប្រទេសក្នុងស្ថានភាពចលាចលដល់ឆ្នាំ1998ក្នុងពេលដែលលោកកណ្ណនាយដល់តបិទទゥសវត្យលោកប្រាពវោនេះលោកធ្លាប់នីរទេសខ្លួនចេញពីទឹកដីឥណ្ឌូនេស៊ីនេះហើយក៏ធ្លាប់ត្រូវបានគេហាមឃាត់នៅលើទឹកដីសហរដ្ឋអាមេរិកផងដែរក៏ប៉ុន្តែប្រាពវោនៅតែអាចយកឈ្នះបាននៅ Majtahan ទាំងក្នុងនិងក្រៅប្រទេសលោកបានបង្ហាញខ្លួនថាលោកគឺជាបរិសុទ្ធម្នាក់ដែលតបិតថាជា ស ਾਇ នស្រឡាយក៏ប៉ុន្តែមិនមែនជាកម្មអែលរបស់ជនប្រជានៅក្នុងរដ្ឋការថ្មីសម្រាប់ឥណ្ឌូនេស៊ីនោះទេ លោកប្រាវបវោបាននិយាយថាការជំរុញវិស័យសន្តិសុខគឺជាផ្នែកមួយដ៏សំខាន់នៅក្នុងប្រទេសរបស់លោកហើយលោកបានបញ្បង្ហាញអំពីកិច្ចប្រញ្ញាជិតនៅក្នុងការគ្រប់គ្រងឲ្យបានល្អនៅក្នុងការធ្វើឲ្យប្រទេសមួយនេះមានសព្វាវុធគ្រប់គ្រាន់កងកម្លាំងរឹងមាំហើយលោកបាននិយាយថាកាវិទនីយោក្នុងផ្នែកសមត្ថភាពនិងសកម្មភាពយោធាពាណិជ្ជកម្មនៃកងទ័ពរបស់លោកគឺនឹងត្រូវដឹកកើនហើយនឹងពង្រីកអាជីវកម្មចរញ្ចាងការវិនិយោគនៅក្នុងវិស័យយោធាទៅទៀតនោះគឺវិស័យនៃសមត្ថភាពផ្នែកគណិតរបស់ គំតបហើយក៏ត្រូវធិនីអំពីកងទ័ពទាំង lain មានស្បៀងអាហារគ្រប់គ្រាន់តាមពលគ្រប់គ្រាន់ផងដែរលោកក៏បាននិយាយថាក្រៅតែពីវិស័យយោធាយើងក៏ត្រូវពង្រឹងនៅវិស័យឧស្សាហកម្មបើសិនជាយើងមិនវិនិច្ឆ័យលឿនប្រជាជននៅក្នុងការលើកកម្ពស់ពួកគេចេញអំពីភាពក្រីក្រផ្ដោលឲ្យនៅក្នុងការអបរំឱកាសសុខាភិបាលបើសិនជាយើងមិនលើកកម្ពស់ភាពប្រតិយក្រឡានៅក្នុងសង្គមតាមរយៈការកសាងនៅសក្ដិដូចរំនិយកម្មរវាងក្រមជាតិពន្ធុក្រមសាសនានានានោះទេ នោះគឺវាមិនគ្រប់គ្រាន់ប៉ុណ្ណោះឡើយហើយវានឹងមិនគ្រប់គ្រាន់ទេបើសិនជាអ៊ិនដូនេស៊ីគឺมันបានខ្លាយទៅជាចំណុចស្នូលមួយនៃគោលនយោបាយកាបរតេះมันថាឡាយទាំងទ្វេភៀគីនិងពហុភៀគីទេយើងត្រូវតែមានតំណាក់តំណងកាន់តែខ្លាំងឡើងដោយជាជាមួយនឹងអង្គការសហប្រជាជាតិដូចជាមួយនឹងអង្គការឯកសណ្ឋានបណ្ដាប់កាអ៊ីស្លាមដូចជាមួយនឹងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហើយយើងនឹងឆ្លើយតបចំពោះការរិះគន់ការពិតនៃភូមិសាស្ត្រនយោបាយនៅក្នុងតំបន់របស់យើងចាក់កោវិស័យរបស់ខ្ញុំ ក្នុងវិស័យសន្តិសុខគឺវាធំធេងណាស់គឺវាមានមហិច្ឆតាណាស់នៅក្នុងការវិនិយោគនៅក្នុងវិស័យសន្តិសុខកំឡុងជាប់ខ្ញុំជឿថាដំណើរផ្លូវរបស់ខ្ញុំគឺប្រកបទៅដោយការទុកចិត្តបានហើយឥណ្ឌូនេស៊ីនឹងផ្លាយទៅជាប្រទេសដែលមានអនុភាពមួយឆ្លងកាត់តាមរយៈការអភិវឌ្ឍនៃប្រទេសហើយនឹងសុខុមាលភាពសង្គមរបស់ប្រជាជននិងសង្គមរបស់ខ្ញុំមានភាពរឹងមាំហើយខ្ញុំជឿថាប្រជាជនរបស់ខ្ញុំអាចនឹងធ្វើការបែងចែករវាងវេទការបស់ខ្ញុំវេទកានៃគូសត្រីរបស់ខ្ញុំ បានយ៉ាងចម្ពោះតែម្ដងនោះគឺជាអវ័យដែលជាការស្ទងមតិប្រជាប្រិយភាពមួយដែលបង្ហាញពីការគ្រប់គ្រងរយៈពេលសัญลักษณ์ឆ្នោតកាលឡើងពីមួយសប្ដាទៅមួយសប្ដានៅពេលដែលយើងចិត្តទៅដល់ការបិឆ្នោតនោះប្រជាជនអង់គូណេស៊ីស្គាល់ថាខ្ញុំគឺជាបរិះដែលគោរពពាក្យសច្ចៈកម្រិតណាពួកគេស្គាល់ថាខ្ញុំធ្វើនៅអវ័យដែលខ្ញុំនិយាយពីព្រោះពួកគេមានឱកាសនៅក្នុងការឃើញការងាររបស់ខ្ញុំរួចជាស្រេចផងដែរក្នុងនាមជារដ្ឋមន្ត្រីក្រសួងការពាជានពួកគេដឹងថាខ្ញុំប្រយុទ្ធខ្លាំងខ្លាកម្រិតណានៅ ជារបខ្ញុំនិងកំណត់ព្រួយបារម្ភរបស់ខ្ញុំដើម្បីធ្វើឲ្យប្រទេសនេះមាននៅសុវត្ថិភាពហើយយើងនឹងផ្ដល់ឲ្យពួកគេបន្ថែមទៀតគឺវិស័យសុខាភិបាលការអប់រំនិងឱកាសការងារខ្ញុំនឹងគិតពីអនាគតរបស់ពួកគេអនាគតរបស់កូនកូនរបស់ពួកគេហើយនោះគឺជាហេតុអ្វីដែលពួកគេនឹងបោះឆ្នោតឲ្យខ្ញុំសម្រាប់ការនិយាយពាក់ព័ន្ធជាមួយនឹងកិច្ចការបរទេសវិញតាមទស្សនៈរបស់លោកប្រោបោលោកបានបញ្ជាក់យ៉ាងដូចនេះថាអិនដូនេស៊ីគឺជាមួយក្នុងចំណោមស្តាពនិកនៃចលនាមិនចូវប៉សម្ព័ន្ធនៅក្នុងឆ្នាំ បាន961យើងធ្វើការតស៊ូមតិសម្រាប់ពិភពលោកខាងត្បូងឬក៏តតិយលោកហើយយើងបានតស៊ូមតិសម្រាប់ប្រព័ន្ធមួយដែលមិនអនុគ្រោះដល់ប្រទេសតតិយលោកវាគឺជាសែនមួយនៃគោលនយោបាយការប្រទេសរបស់យើងទៅឲ្យយើងបានធ្វើភាព នៃយ៉ាងសកម្មផ្ទៃវិបាកផ្លាស់ប្រូតានដូនេស៊ីបានអភិវឌ្ឍសេដ្ឋកិច្ចរបស់យើងយ៉ាងកុមហកហើយធ្វើឲ្យការបរតិរបស់យើងក៏មានការពង្រឹងកាន់តែខ្លាំងឡើងហើយជាឧទាហរណ៍នៅក្នុងឆ្នាំ2023នៅក្នុងនាមយើងគឺជាប្រធានអាស៊ានក្នុងឆ្នាំ2022យើងគឺជាប្រធានក្រុម G20 ក្នុងកំឡុងពេលទាំងអស់នេះយើងបានធ្វើកាយយ៉ាងសកម្មនៅក្នុងការតស៊ូដើម្បីពីពពខាងត្បូងរបស់យើងហើយវាមានសារៈសំខាន់ណាស់ចំពោះការអភិវឌ្ឍនេះដែលវិធានាអំពីកត្តាពាណិជ្ជកម្មរបស់យើងក្នុងការដើរទូនា នៃទីប្រទេសដឹកមុខហើយយើងមាននៅកាតព្វកិច្ចចម្ពោះតំបន់របស់យើងចម្ពោះពិភពโลกរបស់យើងនៅក្នុងពិភពโลกបែបបច្ចុប្បន្ននេះក្រុមពិភពខាងតំបន់គឺមានការកាត់បន្ថយនៅទូនាទីត្រឹមតែជាអ្នកអង្កេតនៅក្នុងព្រឹត្តិការណ៍ហៅការសម្ رائی ចិត្តគឺមានអន្តរពលទៅលើវាប៉ុន្តែយើងមិនអាចចង់ឲ្យមានត្រឹមកម្រិតនេះនោះទេបើខ្ញុំជាវិធីធានាទៅដូចនេះខ្ញុំនឹងធ្វើការឲ្យខ្លាំងខ្លានៅក្នុងការរួមបញ្ចូលនៅទូនាទីរបរណូសីគឺជាជើងឯកនៃពិភពโลกខាងតំបន់នេះតែម្ដងមួយក្នុង គំរូលឹករបស់យើងគឺយើងធ្វើការរួមគ្នានៅក្នុងការធ្វើកំណាយទ្រង់ក្រមប្រកាសសនសុខអង្ការសហបជាជាតិយ៉ាងណាក៏ដោយក្ដីបើខ្ញុំជាវិធានារត្បៃខ្ញុំបានធ្វើការសកម្មនៅក្នុងការបង្រីកទូនៅនៅឥណ្ឌូនេស៊ីទាំងការសម្របសម្រួលរវាងក្រមជឿក្នុងក្រុងតំបងហើយវាគឺជាគោលនយោបាយមួយនៅក្នុងការផ្លាស់ប្តូរពីពលរដ្ឋក៏មានភាពតស៊ូកិច្ចសហប្រំពេទកម្មការសន្តិនិយយដែលខ្ញុំចង់ឃើញវាខ្លាំងលោកក៏បាននិយាយពាក់ព័ន្ធចំពោះសង្គ្រាមនៅអ៊ុយក្រែនផងដែរថាលោកបានចូលរួមនៅក្នុងកិច្ចសន្តិនិយយសារីងឡាដែលនោះគឺជាកិច្ vndonie ដល់មានឥទ្ធិពលមួយហើយលោកថាលោកបានបដិសេធនៅក្នុងការហងាយពីការព្រួយបារម្ភការឈឺចាំនៃប្រទេសកម្ពុជាភិវឌ្ឍន៍ពីព្រោះខ្ញុំចង់ធ្វើអប្រកាសថាអង់គូណេស៊ីមិនបានប្រ غي កាន់តែកិច្ចពិភាក្សាទាំង laina ដែលវាប៉ះពាល់ដល់ប្រជាជនប៉ះពាល់ដល់សេដ្ឋកិច្ចនិងអនាគតរបស់ពួកគេនោះទេ ហើយខ្ញុំធ្វើនេះក៏ក្នុងនាមខ្ញុំគឺជាបរិះដែលបានប្រឡូកនៅក្នុងវិស័យយោធាឬសង្គ្រាមតើខ្ញុំបានចូលរួមជាច្រើនខ្ញុំបានដឹងអំពីសោតនេតិកម្មនៃសង្គ្រាមតាមរយៈបបិសោតផ្ទាល់ខ្លួនរបស់ខ្ញុំខ្ញុំអាចនិយាយបានថាគ្មានវិស័យយោធាជាដំណោះស្រាយនៅក្នុងការបិទមិនចប់ចម្បោះនោះទេហើយវានៅតែមានភាពតឹងតែងដល់ដែរនោះទេគ្មានឡើយនៅដំណោះស្រាយយោធាណាដែលมันបង្កឲ្យមាននៅក្នុងការមិនបាត់បង់ជីវិតមនុស្សនោះទេវានាំមកនៅក្នុងការឈឺឆ្អឹងដល់អ៊ុយក្រៃនិងប្រទេសដទៃទៀតជាផ្សេងគឺលោកខាង បងនេះផងដែរខ្ញុំបានជឿហើយខ្ញុំជឿថាវាដល់ពេលហើយដែលភ្នាក់ងារទាំងអស់នៅក្នុងចំនួនស្វែងរកនៅការដោះស្រាយតាមរយៈការចរចាវាដល់ពេលហើយ ដែលប្រទេសទាំងຫຼາຍធ្វើការសម្ដែងចិត្តໃນក្នុងការរិះគន់សន្តិភាពវាមណាស្រ័យលើខ្ញុំនោះទេក៏ប៉ុន្តែវាគឺអាស្រ័យលើមជ្ឈបាយឬពួកគេស្វែងរកនៅក្នុងការកាត់បន្ថយការសម្លាប់គ្នាដោយអង្គួយហើយចោទជេរគ្នាពួកគេអង្គួយហើយចោទជេរគ្នាដើម្បីអត្ថប្រយោជន៍របស់ពួកគេនិងអត្ថប្រយោជន៍របស់ពិភពโลกទាំងຫຼາຍចំពោះនៅកាហ្សាលោកប្រាប់បើវើบ่មានប្រសាសន៍លំអិតយ៉ាងដូចឆ្នៃថាអ្វីដែលកើតឡើងនៅកាហ្សាវាគឺជាសោតនេតកម្មដែលត្រូវតបញ្ជ្រប់មានប្រជាជនជាង2 អ្នកបានបាត់បង់ជីវិតដោយការសម្람ហើយពួកគេគឺជាជនស្លូតត្រង់ពួកគេជាស្រ្តីនិងកុមារដែលបានបានការសាមានការទម្លាក់គ្រាប់បែកដែលធ្វើឲ្យមានការមិនអាយក რულ បានវាជារឿងដ៏គួរថ្នាក់ណាស់ដែលសង្គ្រាមបានផ្លាស់ប្តូរអ្វីគ្រប់យ៉ាងសម្រាប់អ៊ីស្រាអែលតាមរយៈការសម្람និងការបំផ្លិចបំផ្លាញការដាំដុះនៅសង្កបមួយនេះគឺវាបានបង្កឲ្យមាននៅពីបមិនពេញចិត្តដល់ប៉ាឡេស្ទីនច្រើនទុសុវត្ថិតិតហើយយើងបានដឹងអំពីប្រវត្តិសាស្ត្រហើយអំពីការកាន់កាប់បន្តគ្មានลายនៅសេរីភាពសម្រាប់ប៉ាឡេស្ទីន មានល ਾਇ និសន្តិភាពពីព្រោះតែបបផហេតនៃចំនួនគឺការកាន់កាប់លើទឹកដីប៉ាឡេសទីនដោយអ៊ីស្រាអែលដូច្នេះបើសិនជាអ្នកចង់បានសន្តិភាពអ្នកត្រូវតែដោះស្រាយបញ្ហានេះជាបន្តស្របទៅតាមបារ៉ាម៉ែត្រដែលបានចងក្រងឡើងដោយអង្គការសហប្រជាជាតិក្រោមប្រធានាធិបតីភាពរបស់ខ្ញុំឥណ្ឌូនេស៊ីនៅបន្តនៅក្នុងការគ្រប់គ្រងប៉ាឡេសទីនហើយយើងនឹងបន្តគ្រប់គ្រងអង្គការសហប្រជាជាតិសមាជិករបស់អ៊ីស្លាមមករបស់យើងគ្រប់វិទ្យាទាំងអស់តាមដែលធ្វើទៅបានរហូតដល់ចំនួនត្រូវបានដោះស្រាយទាំងអស់តែម្ដង កន្លែងចំពោះបញ្ហានៅតំបន់អាស៊ីប៉ាស៊ីហ្វិកលោកបាននិយាយថាខ្ញុំមានការពិរុបរំចាំប្រកាសពីភពដូចបច្ចុប្បន្ននេះមានការពិរុបរំពីព្រឹទ្ធភាពតានតឹងរវាងមហាអំណាចពីរគឺសហរដ្ឋអាមេរិកហើយញ៉ាងចិនកំពុងតែកើតមានឡើងហើយវិជាអុតពើគ្រប់ទីកន្លែងវាកើតសឹងតែគ្រប់ទីកន្លែង ហើយតំបន់របស់យើងមានមូលដ្ឋានជាច្រើនដើម្បីបរំពីព្រោះនៅតំបន់អាស៊ីប៉ាស៊ីហ្វិកគឺវាមានការរងអន្តរពលនេះខ្លាំងតែម្ដងពួកគេបានបង្ហាញដល់ការប៉ះពាល់ដល់បទធិចិត្តខាងរបស់យើងនៅវិស័យសន្តិសុខនិងស្ថិរភាពនៅក្នុងតំបន់ហើយវាប៉ះពាល់រដ្ឋសេដ្ឋកិច្ចនិងការអភិវឌ្ឍខ្ញុំសង្ឃឹមថាភាពតានតឹងនេះអាចដោះស្រាយបានតាមរយៈកិច្ចសន្និសីទនេះនិងកិច្ចសហប្រតិបត្តិការត្រូវបានរົບឃើញរវាងទាំងទីគឺសហរដ្ឋអាមេរិកនិងចិនគឺជាដៃគូដ៏មានសារៈសំខាន់របស់យើងយើងមានទំនាក់ទំនងឥណ្ឌូនេស៊ីមានទំនាក់ទំនងល្អណាស់ជាមួយនឹង ពួកគេសាររណសម្ភារគឺជាប្រទេសមួយដែលចៃកម្លែកនៅគុណរំលាយល្អមួយដែរហើយពួកគេគឺជាដៃគូមានសារៈសំខាន់នៅស្ទើរតែគ្រប់វិស័យជាច្រើនចិនគឺជាដៃគូមានសារៈសំខាន់មួយផ្នែកសេដ្ឋកិច្ចហើយនឹងអន្តពលនៅក្នុងដំបានខ្ញុំនឹងធ្វើការលើរឿងនេះក្នុងភាពជាដៃគូប៉ុន្តែនៅពេលដែលនិយាយអ្វីដែលខ្ញុំនឹងបានធ្វើជាប្រទេសធបតីគឺការដែលយកឥណ្ឌូនេស៊ីចងសម្ព័ន្ធភាពទៅជានឹងមួយណោះណាឬក៏ប្រទេសណាមួយឥណ្ឌូនេស៊ីគឺធំធំនឹងចង ស ম্প នកម្មភាពទៅក្នុងប្រទេសផ្សេងណាស់ឥណ្ឌូនេស៊ីអាចមានសម្ព័ន្ធភាពជាអធិប្រ័យអិនដូនេស៊ីខ្លួនគេផ្ទាល់បានដូច្នេះខ្ញុំនឹងធ្វើការអភិវឌ្ឍលើវិស័យសេដ្ឋកិច្ចសកលលភាបរបស់ប្រជាជនជំរុញឲ្យប្រទេសរបស់យើងមានទំនើបកម្មយោធាធនីយគ្រប់សំតីម៉ែតនៃទឹកដីរបស់យើងត្រូវបានការពីយើងនឹងមិនខ្លាយទៅជាផ្នែកមួយនៃសម្ព័ន្ធភាពឬកប្លុកក៏នៃភាពតានតឹងណានោះទេហើយខ្ញុំជឿថាឧត្តមគតេនៃទស្សនវិជ្ជារបស់យើងបានបំរៀនយើង ថាមានមាត់1000នាក់គឺវាតិចមានសត្រូវ1នាក់គឺវាច្រើននេះគឺជាគោលការណ៍នៅក្នុងការធ្វើកិច្ចការបរទេសនិងកិច្ចការអន្តរជាតិ